apa? Kau serai pak, tering on ada korban tiga lain deh. Waktu berubah kau kecil berlebih di kena kami tini hai. Bang, kau meram, tengah namu ikut neng tetus kok, bang. Nadak ini, kau cium cakap kami tiri boy yang di kena jumpa ni. Kau memain terima taji, nak jemput mudah tiri kau kecil berdiri dan min amnai thom cekin di sini. Sâm chênh cười sâm chênh. Sợ sợ đây. Lúc bóng cứ chìm đu chân lòn nà. Hai cứ chìm bần đu mật nẹ đẩn lúc ai tục chất bản tiện. Thời tranh Cả giá lại bỏ lô trái kỳ lô châu lấy Cerah cencol pelim ter. Kecil nada terlalu. Kemudian penyihat terang tanah nada terlalu menditi. Penyihat nada terang tak. Dan nada jenak benci. Om eh. Jawaban hai. Cap ceng piti ni teh. ยกกุญแจเพิ่มเติมตัวอักษรจะเนี่ยเป็นชาวปูวีจำจุกเนี่ยในกลายประชุมนะเรื่องอะไรไอ้กายปลายบานเต้อิซู
អរគុណដែលបានមកពូយើងមកស្គាល់គ្នាទៅវិញទៅមកទៅតាមគេឈ្មោះយើងទាំងអស់គ្នាធ្វើការងារជាឯករាជ្យប៉ុន្តែបើយើងធ្វើការរួមគ្នានោះកីឡារបស់យើងគឺប្រកាន់ជាល្បីឈ្មោះការណែនាំកីឡានេះគឺបរិហារណាស់គឺត្រូវបានគេចុះនៅក្នុងបញ្ជីកីឡាទៀតផង ខ្ញុំ លីអន សួស្តី ខ្ញុំ លូកិន ខ្ញុំ កែនជី Maksum. Hei, maksum tu, woi. Cier maksum maksum. Jika nak maksum nak. លេបាឡូមែនយូយកហ្នឹងមែនហើយនេះជាកីឡាដល់ល្បីបីអញគឺជាមនុស្សមានសំណាងមែនតើណាស់ហើយតែឯងមកពីកាលណាដែរបីអាហ្វ្រិកគឺនៅគីនសាសាគឺជាងខ្លាំងនៅបកកចាំតំបន់សិនទៅអាស៊ីហើយទៅហើយគេនៅបង្កកនោះពួកឯងទាំងអស់គ្នាគឺគួរទៅជួយខ្ញុំគេជាមនុស្សរបស់ខ្ញុំណាស់សូមទោសខ្ញុំសន្យាជាមួយនឹងកងខ្ញុំថាទៅផ្ទះវិញតែជាពលរឿងផ្លៃផ្លៃវាសាកសមនឹងខ្ញុំណាខ្ញុំនឹងជួយឯង Adelante.
ຄະລາຍນີ້ສານນາລີໂອເປັນນາເຕີບການຫັດຈັບດຳຕະນໍຍັງຕ້ອງຈົບການງານນີ້ດັ່ງໄປຕະຫຼອບຕຶບແຕ່ໄວ້ຫຼືໄດ້ຕຶບໄວ້ບ້ານສໍາລັງຫຼຸດຖ້າໄປຄູທະນາຄະລານັ້ນນະອ້ອຍອໍຈາມເມັນໂດຍຢືນຖ້າສູ່ຢ່າງຈັ່ງລີໂອອາຈັງອອກນີ້ໂຕຖ້າຕິນີ້ຈິບແຕ່ຂອງປູອ້າຍຕິຈົນນະຈິບແຕ່ຂອງປູຍັງ Yang kepung terberang. Kau yau ban hai. Bahan kita. Kau cuma tuan jauh mak banti. Kau cuma mantok naik ke lain nohai. Apa itu? Ayah buat yang pang. Dah terpoi buat lo khat pelbeli. Buat lo rok nep seng tiada. Hei Chosen, ni kau tanya lain tu. ຈະວ່າຍາຕໍ່ກາຜູ້ຍືມມາດໍຕາດໄປຖືກິດການນີ້ຜູ້ຍືມໃນຄອມປະດັງປາຍຖືອ້າຍຕົນໃຕ້ບ້ານລໍດິນຜູ້ຍືມມາໃຕ້ໄຖປາກະຍຳຕາເລືອກເດຜູ້ຍືມສົມໂຕລົງດໍາໃບອ້າຍເລືອກໄລອ້າຍຜູ້ຍືມ ជាមួយនឹងក្រុមចៅទាំងនេះគឺយើងបានធ្វើឲ្យលោកហ្វុងមានការមកគឺធ្វើឲ្យគាត់អាប់អោនកិត្តិយសនៅក្នុងទីក្រុងនេះពួកឯងចាំបានអីតាណូឯងដឹងពីវិន័យរបស់យើងហើយ សម្បត្តិជឹករបស់យើងមិនអាចរៀបការជាមួយនឹងពួកបរទេសបានឡើយពីព្រោះទឹកខ្ញុំឆ្លងស្រីចិនម្នាក់ខ្ញុំត្រូវតែទទួលទណ្ឌកម្មខ្ញុំត្រូវគេបណ្ដឹងចែងដូចជាអ្នកបម្រើលោកជឿខ្ញុំចុះវិសវៈខ្ញុំនឹងត្រឡប់ទៅផ្ទះវិញនៅក្នុងនាមជាគ្រូម្នាក់ហើយនឹងស្ដាំកិត្តិយសរបស់ខ្ញុំដែលបាត់បង់នោះខ្ញុំមិនអោយបរាជ័យទៀតទេបើសិនជាឯប្រាជ័យ ឯកាន់តែខាត់បងថែមទៀតរួមទាំងជីវិតរបស់ឯងនៅពពុះរបស់ឯងទៀតខ្ញុំអាចបានជោគជ័យបើខ្ញុំអាចរៀបចំនៅចំណុចខ្សោយរបស់លោកហ្វុងគឺខ្ញុំបានដាក់ដៃរបស់ខ្ញុំនៅក្នុងក្រុមរបស់គេទៅហើយហើយខ្ញុំក៏ជាកូនប្រសាររបស់គេទៀតឯងត្រូវដឹងដែរអាខេននទីស៊ូនោះ អាសំជើញសំជើញតែងតែគេឲ្យសំជើញមើលហត់ទៅមកទៅមកទៅអបាទខ្ញុំត្រូវការទៅមកទៅគឺសាច់ក្រកមែនទេអាហ្នឹងអាសំជើញសំជើញតែណាគឺខ្ញុំត្រូវការទៅមកណាបាទបាទបាទសំជើញមើលបាទបាទបាទចុះថ្លៃបន្តិចទៅសាច់ក្រកហ្នឹងសាច់ក្រកអាហ្នឹងគេហៅសាច់មន់សាច់ក្រកសាច់មន់ណាអូខ្ញុំត្រូវការសាច់មន់ត្រូវការសាច់មន់ណាសាច់មន់សាច់មន់សាច់មន់គូគូគូអូបានចាំផ្លែតអត់សម្រាប់គ្នាបិញទេណា អូទេទេទេមិនមែនដល់ទេមិនមែនទេគឺខ្ញុំត្រូវការកាទៀវមន់កាទៀវមន់ណាគឺមន់មន់មន់លោកដឹងតែទេហ៎មន់នេះមន់នេះនេះសាច់ហ៎ខ្ញុំយកឡើយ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 អ៎ពូលបងមកទាំងថ្ងៃទាំងម៉ងហើយណាអ៎ខ្ញុំយកឲ្យចាំខ្ញុំឲ្យទៅពូលបងខ្ញុំមិនដែលខ្វះមកបាត់ណាទេមិនដែលខ្វះលបងទេហើយលបងភាសាកាទៀវសិនទៅខ្ញុំ ធ្វើឲ្យហើយលបងចាំខ្ញុំឲ្យទៅពូលបងខ្ញុំមិនដែលខ្វះមកបាត់ណាទេហើយលបងភាសាកាទៀវសិនទៅខ្ញុំធ្វើឲ្យហើយលបងចាំខ្ញុំឲ្យទៅពូលបងខ្ញុំមិនដែលខ្វះមកបាត់ណាទេហើយលបងភាសាកាទៀវសិនទៅខ្ញុំធ្វើឲ្យហើយលបងចាំខ្ញុំឲ្យទៅពូលបងខ្ញុំមិនដែលខ្វះមកបាត់ណាទេហើយលបងភាសាកាទៀវសិនទៅខ្ញុំធ្វើឲ្យហើយលបងចាំខ្ញុំឲ្យទៅពូលបងខ្ញុំមិនដែលខ្វះមកបាត់ណាទេហើយលបងភាសាកាទៀវសិនទៅខ
ហ៎គ្មានដាក់គេធ្វើយល់ទេសម្លាញ់បំភ្លឺចោលទៅវិញកុំអីអុយតែអ្នកគ្នាសុកចិត្តឈរនៅស្ងៀមឲ្យគេធ្វើបែបនេះចុះទៅអើយអុយខ្ញុំសូមវ៉ខ្ញុំបាននឹងស្ងៀមបានទេណែធ្វើចិត្តឲ្យត្រជាអន្តិទៅលោកទៅខាងក្រោយនោះបាយនៅខាងនោះវាសល់ណែតាបាបាបាលោកទៅទៅទៅថានោះឡបងអាឡបងត្រឡប់ទៅវិញទៅវាគ្មានរឿងស្អីនោះទេទៅយើអត់តតតតតឡបងតតតតតត ฮัลโหลประสานนะสำลัญ ហើយចង់ទៅជួបតារបស់ឯងខ្ញុំមកសន្យាជាមួយខ្លួនឯងថាខ្ញុំនឹងទៅហើយបាយពីគាត់ជួបបណ្ណហើយនឹងការពិតតែខ្ញុំស្គាល់គាត់ទេប្រហែលជាហើយនេះហើយបានជាខ្ញុំខ្លាចគាត់នឹងសប្បាយចិត្តបើសិនជាបានឃើញឯងនោះខ្ញុំក៏សង្ឃឹមចឹងដែរថាគាត់នឹងសប្បាយចិត្ត ជាមរបស់យើងបានលោកឡំនៅទីនេះគឺមានតែយ៉ាងគូសាទេដែលរកអនាគតឲ្យពួកយើងហេតុអីក៏ត្រូវបំផ្លាញអ្វីៗគ្រប់យ៉ាងនៅពេលដែលយើងចិត្តបានសម្រេចហើយនោះយើងបានធ្វើខុសហើយខេនតាំងពីចាប់ដើមពីដំបូងម្លេះអូស្រីខ្ញុំជាអ្នកគិតថាគេជាអ្នកយល់អ្វីៗទាំងអស់ក្រុមត្រីកោះនោះនឹងសម្លាប់ពួកយើងនៅអ្វីដែលពួកយើងបានធ្វើបើពួកគេមិនសម្លាប់ទេគឺគេតំណសម្លាប់ដែរ អូនគិតខុសហើយពួកគេនៅត្រូវការយើងគាត់មិនបានខំតស៊ូដើម្បីចិញ្ចឹមឲ្យពួកយើងខ្លាយទៅជាអុក្រិតជននោះទេដោយសារតែសាច់ឈាមរបស់គាត់នេះហើយបានជាក្រុមត្រីកោនត្រូវដេញតាមពួកយើងគឺត្រូវតែកម្ចាត់ចោលប្រាប់បងមកគាត់ចេញពីពួកយើងដើម្បីអ្វីទៅ គេចេញពីទុកសោកនឹងការភ័យខ្លាចក្នុងជីវិតគាត់ស្លាប់ហើយខេនគាត់មិនបានបោះបង់យើងចោលឡើយគឺគាត់ស្លាប់បើនៅមកទីនេះដើម្បីអូនទៀន
ណែទាំងអស់គ្នាມັນគិតនរគ្នាក្រៅហាត់ទេអីទៅយើង ខ្ញុំមិនចូលចិត្តបែបនេះទេសាមើលទៅសម្លាញ់បានតោះទៅយើងប្រយ័ត្នផងអើយប្រយ័ត្នផង ชมเติมสรุปเด้อโอเคไม่รอรู้เด้อ Prambung terikau tu. Terjul. อัมปีอัมเภอหังสาระบอไอ้ไอ้ตรึกตะยงจึงระบอไอ้ส่งโจลตะขนุสบายจึงเนี่ยដែលไอ้ตรึกไว้ประหาอะไรล่ะ ตะยง Ah!
Hei, Prasi ya. Mangkau kecil sama orang pun berjut, menbang cik ke lain lain tina. Lalu lantai. Alulan. Aku nak sembarap kau curi bonding na. Lok jual mah dambah nara bagai hai. Neng ye mana tadi mana? Puyung keran tercang bahan arin tapan onta. Hat ni. Kau mending ban kau puyung na cuma ikhni ti. Ceng tapan te. Ba mending ceng te kau neng sembarap puyung lo. Aku terperap puyuh edeng. Siang kau mendatang berdiri bayam ni dah. Pukai keran tercang bapak yang siang cain tak pantai pu aku terlalu pencomu cuma untuk pukai na. Dia bari cam rui al terhai. Teh kami kari cam say teh. บ่มาประชุมมกเตยผู้ยืนตรสลับนะខ្ញុំសុំទោសប៉ុន្តែខ្ញុំមិនព្រមបោះបង់ការហាន់នេះទេដល់ថ្ងៃដែលឯងបណ្ដោយឲ្យភាពលុបលុនដែលនៅក្នុងចិត្តរបស់ឯងធ្លាក់នៅក្នុងដៃរបស់គេនោះដល់ពេលនោះគឺវាយាពេលទៅហើយ Aku tu sen, terus pada roti tangai, bahaya bicara nama roti yang terus fakum ada dah. Aku nak sembelih, kecik aku terus terdah, kecuali bin, kecik aku terus terpier box som bin dah. Nak berjumpa sen hai, jangan tengah saya terus jemui kini, kau mesti jadi pelan lagi dah. Baiklah. Terus tak kira senter. Nampak macam dia long. ហើយយ៉ាងមិនដាប់ឯងមរតេខ្ញុំកំពុងទ្របហើយឯងកំពុងទ្របហើយហ៎ទេទាំងអស់នេះគឺឈ្មោះរបស់អ្នកស្លាប់ដូច្នេះមិនត្រូវភ្លេចពួកគេទេឯងនិយាយបាននេះថាម៉េចសង្គ្រាមនៅក្នុងភូមិរបស់ខ្ញុំណាគឺការទម្លាក់គ្រាប់បែកខ្ញុំមិនភ្លេចទេ Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn. Chà, kê
nè dây cho mỗi cái tê Bán, nói nè dây tê Bán, hỏi kia nè dây mau Sự sợi cô bro Bá con ta chọn nè dây thả ba sợ lạnh con Bá có phung ta kết bị con á Bá bắt chứ kết bị con mẹ Mẹ này Bá mà đã thấy con mà đâu nát tê Con này ta miên môn sá tê Mẹ này cô bro Bá mà đã bác bóng con cháu tê nè Bá bá, chấm nắc bá bán nè Bá sợ lạnh mạng bác con Má, bá chọn nè dây cho mỗi má Bong sốc sợ bác tê Bong mà đây tê Nè Sẽ đạp bong nè Nhâm đạp bong dạng mạch tê Nè Lìa sân hai Lìa hai Thay lại xác luôn Chúc nê chạp chạp đi nè Ban Chúc nê chạp chạp ไอ้เลยคนนี้เต้กรอนตะใบคนนี้ประหยัดปนนกเต้เฮ้ยมิสริปเซ่ไงกำปูนตะลอมเบอร์ไฮมันต้องเกียร์รถในนาเป็นจัดเต Chôn không? Hello Bố dưới cứ thương cho mình Ai ghi bán đi thăm anh nữa Khi mà mang thuốc đầm nào tam dân họp với chồng ngài Mà căn tì cơ rộng bằng con đi Đập mây rất kinh được tí Tại điều mà toàn bán bị chỗ lộ bấy được tí Bán đi thay cho mấy tớ Chỉ là bấy cho nó bỏ ả xì Nên cho tớ không bạ được bỏ bố kỳ khó Ai mà đang rửa sạch thế? Cả trang trang rồi bỏ anh ta nào ta hơi, chẳng phải lúc xa anh sân tớ và mệt đáy tớ. Chẳng đăng. Lô kênh à, ở với đứa nước bán ai anh cứ tục vào nó nữa. Bọn phí đi cháu tớ. Kênh chi, anh bỏ plan cho vô đồng bỏ luôn anh hơi, còn một rô lòng kia ấy, anh không biết làm lại sạch thế tớ. Tớ, chụp tớ kênh chi, có mấy. Nhi trí ca xây nè Nhi mình chưa vậy được xong cho lời dây nụ tên nè Có một bọn nó khi nhóm ấy Bạn chứ ai dây khi nè bạn tìa Lại sợi tư Xong trong lời dị thả Nhiệt bàn mà lược xong hơi Nhiệt nơi xin tư Chân tư
មេត្តាចេញទេប្រុសខ្ញុំត្រេកអរណាស់ដែលបានទទួលលោកនៅទីនេះនៅក្នុងផ្ទះរបស់ខ្ញុំនេះហើយខ្ញុំយល់ព្រមមកទីនេះមិនព្រោះតែខ្ញុំចង់ឲ្យកូនស្រីខ្ញុំសប្បាយចិត្តតែប៉ុណ្ណោះឯងនេះជាការល្អណាស់ដែលបានឃើញលោកប៉ាបិទថតទុកយ៉ាងនេះហេតុអីក៏ត្រូវបន្តការប្រយុទ្ធទៀតតម្លៃរបស់យើងគឺខុសគ្នាចង្អាយណាស់យ៉ាគូសាតើធ្វើយ៉ាងណាទៅឲ្យឯងយល់បាននោះអំពីត្រេកកោនរបស់បុព្វបុរសរបស់យើងខ្ញុំដឹងថាខ្ញុំនឹងមិនអាចទុកចិត្តឯងបានទាល់តែសោះគីតណូអខ្ញុំសុំទោសអរគុណដែលលើកទុកចិត្តពួកយើងលោកហ្វុងបានរងចាំយូរហើយសម្រាប់កូនប្រុសរបស់គាត់ជាអ្នកស្នងរាជចង់ឲ្យបាត់គាត់គឺត្រូវតែសម្លាប់គាត់ជាមុនលើកនេះគឺយើងត្រូវធ្វើឲ្យបានជោគជ័យអើចង់ខ្ញុំទៅទីនេះសិនហើយអាយលេតេថ្ងៃនេះបានទេចាំថ្ងៃស្អែកចុះចាំមកទៀតណាពួកគេធ្វើបានល្អណាស់ឥឡូវយ៉ាងម៉េចពួកយើងក៏មិនអាចបាយជាមួយពួកគេបានដែរខ្ញុំក៏ចង់ដែរថាម៉េចកុំគិតពីខ្ញុំអីយ៉ាគូលីសិនណាគេនិយាយត្រូវគេមានកូនហើយប៉ុន្តែខ្ញុំមកជាមួយនឹងពួកឯងខ្ញុំបានបាត់បង់កន្លែងហាត់របស់ខ្ញុំហើយខ្ញុំបញ្ជូនគេទៅដល់ពលានយន្តហោះហើយចាំត្រឡប់មកវិញបានយកទៅទាំងអស់គ្នាអ
กขยมเตยจมวยพองเตยปานตีนี่นึกที่ด้วยเคยก็จ้องยีจมูกเนียงแกจ้องเฉพาะกัดกัดเอาขมีนรูปขยงนี่ต้องยีเรื่องนี้เตอร์ปราบกินตะครุนไอตำนองเตอร์ด่ะอาจารย์นี่วิ่งมาจู่เตอร์เจ้าชายไปเลยเตอร์จะไล่จู่รถเต็มนะมาตามเพลงนี้เอ๋ชุบซันแองจองกิตเตอร์นะมาตักชงเออลุงมาลุงลูกตาบอลลงในยีธาลูกหนังเมาขอดบานปราปวดธรรมธาลูกมีเรื่องรายจรานนะอัตมามีอารมณ์ธาธรรมบานดังเรื่องราวระบอกโยมเชียงโยมดังเรื่องราวระบอกครูนตะเตียนบ้านทุกดำเนาปีจมไงบรอปุ่ยยิงอ่อเฮยกระนาเอาคนลูกตาเฮยลูกตาบ่อยโยมคือมีมุตนาเพียบเด็กบ้านดังแต่โยมบ้านมันเดินขนุนดำเนาปู่อัตมากระนากูตมาบ้านบนแตกตื่นบ้านกอดเดินแต่อ้อยปู่อัตมาบ้านดังแต่โยมจีวิญญาณบอกกอดเดินกับปงตะรงจำโยมอารามนี่คือจิกอะไรบอกกอดกอดมันบ้านเจงเตนาตีคือกอดบ้านในจุ่มวิญตินี่กอดนึกตามดามชื่อตามชอลนึกในขนมครูระบอกยุ่งThank you.
ខ្ញុំមិនអាចរកយើងឃើញទេបើយល់ប្រាប់ខ្ញុំរឿងមួយហេតុអីទៅថាត្រូវជួយជីវិតខ្ញុំដល់របៀបណាមែនទេហើយឲ្យខ្ញុំនៅទីកន្លែងនេះបានទេលោកមិនអាចយល់បានទេប្រាប់ខ្ញុំមកគេតែងតែរកខ្ញុំបាក់គ្មានគេទេខ្ញុំក៏ស្លាប់បាត់ទៅហើយពេលនេះខ្ញុំមិនអាចបោះបង់គេចោលបានទេគេមិនដឹងដូចជានរណាទៅ ចង់ឲ្យខ្ញុំជួយនឹងទៅលោកវងបានរងចាំយូរហើយសម្រាប់កោប្រុសគាត់ត្រូវទទួលមរតក ចង់ឲ្យគាត់បាត់គឺត្រូវតែសម្លាប់គេគីតាណូមិនមែនបោកប្រាស់យើងទេបំភ្លេចប្អូនស្រីរបស់លោកចោលទៅពួកយើងអាចធ្វើការបានដោយមិនចាំបាច់នាងក៏បានដែរបើគេធ្វើការជាមួយម្នាក់នោះគឺយ៉ាងម៉េចទៅ នាងមិនខ្លាចទៅជាងមីក្រូថ្នាក់ទៅហើយឥឡូវដល់ពេលដែលត្រូវធ្វើហើយណាត្រូវតែគិតនឹងមិនថយដល់ការខុសឆ្គងរបស់ពួកឯងប្រាប់អូស្រីរបស់លោកទៅថាគឺនាងជាអ្នកនាំពួកយើងចូលក្នុងរឿងនេះហើយបន្ទាប់ពីចាប់ចម្រិតគីតាណូមកគឺគេនៅទទួលពួកយើងចូលទៅក្នុងក្រុមរបស់គេត្រូវតែមានការលះបង់បើដូច្នេះយើងត្រូវតែធ្វើដូចជាអតីតគីតាណូកំពុងតែពឹងពាក់យើងហើយនេះគឺជាឱកាសចុងក្រោយរបស់យើង យើងមិនត្រូវធ្វើឲ្យគេខកចិត្តម្ដងទៀតទេនេះគ្មានពេលនិយាយពីចំណុចខ្សោយទេឡើយណាហេតុអីក៏ឯងមិនមកទីកន្លែងនេះយើងត្រូវនិយាយអាយចង់និយាយស្អីនិយាយពីរឿងស្អីពីកូនប្រុសរបស់លោកហ្វុងនោះ តាមសំដែងទៅនិយាយពីកូនគេនោះកុំធ្វើអីនៅមានដំណោះស្រាយមួយទីលោកកែនឹងជួយដល់ពួកយើងបានអាចធ្វើតាមចិត្តអញចុះបងធ្វើកិច្ចការរបស់បងមិនថាមានអ្វីកើតឡើងនោះទេវាជាកំហុសរបស់ឯងខេនខ្ញុំត្រូវតែទៅគាត់គាត់ទៅណានោះទៅប្រាប់មនុស្សម្នេះចាំបានទេ អ្វីដែលខ្ញុំនិយាយប្រាប់នេះនោះត្រូវរងចាំណាខ្ញុំនឹងត្រឡប់មករកលោកវិញជាខ្ញុំចាស់នេះជារបបរបស់ពួកគេ ខ្ញុំបានតាមដានពួកគេនៅពេលដែលពួកគេបានធ្វើបាក់ខ្ញុំលើកទីមួយពួកគេនៅស្គីបទៅអស់រហូតដល់យើងធ្វើកិច្ចការនេះរួចចំណាំពួកយើងបានទេនឹងយើងចាត់ការវាពេលក្រោយចុះ ថាខុសពួកគេណាតែធ្វើនេះដូចជាជ្រុលបន្តិចហើយរត់ទៅ
ยากูไอ้ทเวคติ๊กตีอ้อยยืนรอคลิปเจ็บปีกไรนี่เต้จามโจ้คนนี้ไปกระไรติด ไอ้กระปุกตามเราเส้นไอ้คือจินตนาจับดาวเวียยืนกระโดดแต่ทุบแต่ตามไปโดนเต้ไอ้มันมันตีกับไอ้นี่ทุบเข้าทั้งหมดเฮ้ยไอ้กูแต่สลับตัววิสัมไอ้ยืนจะรันไปเฮ้ยนะบ้านซึ่งจะไอ้จ้องสำหรับชมไปด้วยเราไปนึกชมประหารจะสลับบัตรเฮ้ย ยังมีกูตัวจัดไอ้ตีกระดาษจดเตอร์ไอ้โดยเฉพาะสิ่งระบบไอ้ยังจังเดี๋ยวเป็นเนี่ยไอ้คลายตัวเจียกูซาหรือก็กรมตรีกอนเฮ้ยไอ้เติร์ดดอเลงเนี่ยได้จ้องสำหรับยิงมุนดิฉันเนี่ยไอ้เลิกเนี่ยกรุบขณีทวดดับใบเวียดเฮ้ย ขอแสดงเข้ามาดัดตีกับไอ้ดีเฮ้ยกีตันโนบันจูลปุ๊กเกอไอ้มันลุยกุยนี่ไอ้เธอมาหยุดนี่ดังไปจับจุดเป็นกองพระรบหลวงเตียนพอนะข้าทราบพิมพ์บันเบิร์นจิกาสำหรับสมรุลการเมืองยีนุกตีปีปนตายดังใบกาปีอายุชีวิตรบหลวงให้นั่งมนุษย์ได้โลกสลายเดี๋ยวจะทายยิงอ่อนดอมมาเลย เวียสนาอัดประหาแต่เลือมนุษย์กรบคณีในขนมสังกรีสำหรับตำเนียงบันเดียมันเตรียมเอาเยื่อเคยเยื่อในขนมติดกรงในติดตีแต่มนุษย์นี้ดอกลวนใจนู่ยิงส่งเพิ่งเปลี่ยนเยื่อทุกข์กิจกรรมมวยอเมขยมนางบ้านมนุษย์มันได้เตอร์แต่ระดับบ่อยเดินเรื่องในยี่อัมพีประเดี๋ยวบ่อยเอง Thank you.
Đợi tôi không biết đâm đâm vậy tiền. Đợi tôi. Hàm bây tôi chênh tử. Nhưng mà đồng thanh đi miếng công đủ cao với. Học kinh em xong tù. Xâm lạnh. Tập theo với chó. Học với đồng bàn cao lăng tiếng ổn nè. Thầm lẽ mình lực xong tầm địa bàn hơi. ไอ้ดังตามขโมยเตี้ยเลยสตาร์ทนักกินจียืนเตรียมจะเจนพีกับไอ้เนี่ยบาร์ฮะไอ้บาร์เราเคยยิงให้โอเคจีนะ
ចង់ឲ្យយើងមកយកជីវិតរបស់នាងនៅក្នុងពេលនេះតែម្ដង នាងស្ងៀម កុំ ឯតើបើគ្រប់យ៉ាងរៀបចំរួចហើយអភិទរកណាផងកណាក៏ដល់មិត្តភក្តិដែលកំពុងទៅនៅក្នុងគ្រោះថ្នាក់នោះផ្លូវទៅរកពួកគេនឹងនាំញោមទៅកាន់តែជិតលោកតារបស់ញោមគឺតែងតែស្វាគមន៍ជានិច្ចបុត្រាវាយោ ហើយនេះមិនតាមពួកយើងនាងកំពុងទៅលេងល្បែងស្អីនោះលោកខ្វល់ខ្វាយស្អីពួកយើងនៅទីនេះព្រោះតែនាងណានាងមិនទាន់បានពន្យល់ប្រាប់ពួកយើងទេលោកមិនអាចនិយាយបែបនេះបានទេនាងចង់បើកខ្ញុំហ៎ដូចជាបោះប្រុសរបស់នាងទៀតមែនទេគេចង់ជួយតែនាងណា គេចង់ជួយនាងតែលោកគេបានស្លាប់បាត់ទៅហើយគូវិទិន គេគមីកាល់ទៅមុតទេយើងចាប់បានជន់ចិត្តបារម្ភម្នាក់ហើយពេលនេះនៅណាទៅនៅពេលថ្ងៃនៅក្នុងសួនច្បារសហគ្រាសបើនាងទៅបានទ្វារនោះនាងដឹងថាខ្ញុំនឹងសម្លាប់នាងទេ
ខ្ញុំមានចិត្តស្រឡាញ់ខ្ញុំមានចិត្តកតញ្ញូត្រូវតែចេញឲ្យឆ្ងាយពីខ្យល់ត្រូវតែចេញឲ្យឆ្ងាយពីជីវិតកុំខ្លាចស្អីឲ្យសោះខ្យល់អាចនាំឯងមកជួបយើងទៅហើយ ប៉ុណ្ណឹងមកទៅគេនិយាយត្រូវហើយឥឡូវពួកយើងត្រូវឈប់ពួកគេចាប់អូស្រីរបស់ខ្ញុំបានហើយហើយនឹងមើលរបស់ឯងម្នាក់ទៀតពួកវាជឿណាគឺពួកយ៉ាកូសាវាបានវាយប្រហារពួកយើងឯងបានបំផ្លាញផែនការរបស់ពួកវាឥឡូវពួកវាត្រូវការជីវិតរបស់ពួកឯងរួមទាំងខ្ញុំទៀតផងណា ហើយចង់ធ្វើចំណាត់តាមចិត្តចុះប៉ុន្តែខ្ញុំត្រូវទៅតាមពួកវាដើម្បីយកគេត្រឡប់មកវិញខ្ញុំនិយាយតាមត្រង់ចុះពួកយើងប្រហែលជាមិនបានត្រឡប់មកវិញទេហើយក៏គ្មានមកខំនរណាម្នាក់ឲ្យចូលរួមជាមួយនឹងខ្ញុំឡើយពួកយើងទៅ6នាក់រួមគ្នាតែម្ដងទៅ អ្នកទៀតនៅណាអត់មានអីក្លាហានប៉ុន្តែអូនស្រីរបស់ឯងនឹងស្លាប់នាងមានមិត្តពេលនេះពួកគេកំពុងតែជួយនាងហើយ យ៉ាមិញអាយមិនរីទេកាលនេះគេសប្បាយចិត្តណាស់ដែលបានជួបលោក
ឯងបានក្បត់ជាមួយនគរសារបស់យើងឯងជាលែនដែលវាចូលក្នុងគ្រួសាររបស់យើងឲ្យលួយវាយប្រហារយើងទៀតឥឡូវដល់ពេលដែលត្រូវបកមុខរបស់ឯងចេញហើយខ្ញុំត្រេកអរនៅដល់ប៉ាមកទីនេះតែឯងមានសង្ឃឹមអ្វីទៀតឯងបានចាញ់រួចទៅហើយយើងមិនមកទីដើម្បីឈ្នះទេប៉ុន្តែដើម្បីការពារកិត្តិយសរបស់យើងតែប៉ុណ្ណោះបើឯងសម្លាប់វានេះខិន ចាំមកដល់ទីកន្លែងនេះឥឡូវហើយពួកឯងនៅមានពេលចង់ស្លាប់ជាមួយនឹងចង្វាយរបស់ឯងឬមួយក៏យ៉ាងណាហ្នឹងកុំស្លាប់ជាមួយនឹងអាឈាមទៅគួរអាម៉ាស់នេះសោះចង្វាយរបស់យើងបានបង្ហាញផ្លូវយើងហើយឈាមរបស់យើងគឺត្រូវតែស្រក់នៅសមរភូមិត្រូវលាងសម្អាតដោយកិត្តិយស យើងត្រូវតែប្រយុទ្ធ ការពុកគេចង់ធ្វើស្អីនោះចាំមើលសិនតើមានផលតាងស្អីទៀតគ្មានផ្លូវទីពួកគេនៅខាងលើនោះមានអាវុនត្រូវទុកឲ្យជោគជ័យនោះជាអ្នកមករកឯងវិញ ឯងកុំខ្លាចការចាញ់ឯសោះបើឯងប្រយុទ្ធដែលមោទនភាពឯងគឺឈ្នះរួចទៅហើយឯងមិនមែនប្រយុទ្ធដើម្បីដណ្ដើមទេប៉ុន្តែដើម្បីខ្លួនឯងក្រុមរបស់ឯងមានពីរវាខ្លាចទៅជាអំពើហង្សារបស់ឯងជាអ្នកប្រើប្រាស់កម្លាំងហើយផ្លូវនេះវាមានតែចំពោះមុខឯងរួចទៅហើយឯងត្រូវតែធ្វើដំណើរទៅមុខត្រូវឲ្យបានជោគជ័យ Come on.
Dừng mày chơi. Mời chào Lan. Tớ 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 Lan Lan tớ đã đó. Lươn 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 tớ đẹp bút chú tớ đẹp bút chú tớ chú lươn tớ đá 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 nè bố ai đang thay dưới bàn phố với tớ hồi cho ai đang này tớ nè bố dương tớ sẽ sạp tớ hai bố dương còn tớ cao biệt luôn tớ bởi nó tớ bài mô tớ nói dưới chai chê hay Lan Lan tớ nơi tìm đi hai trai tới thưa đám bay khiêng hãy đừng hãy thở bỏ mà lại tới bàn tê ê xong lại nha bên này phụ dương bàn nơi chụp bụi được hai mẹn tìa dương bàn nơi chụp chung khí hai
ឥឡូវអមមានជីវិតរស់នៅខ្លួនឯងបានហើយហើយបងក៏ដូចគ្នាដែរពេលនេះឯងតែទៅប្រាប់បងគ្មានដំណាំនេះអាចកែប្រែបានឡើយអាចក្រោយនេះប្រាប់គេយល់លោកខាតតាមវិកុមារវិរៈរេសោះវិរៈតើរុនលោកមិនអាចចាប់គេបានទេខ្ញុំមានក្តីសម័យមួយខ្ញុំខ្លាចណាស់ប៉ុន្តែខ្យល់បានបក់ខ្ញុំរកលោកលោកចាំបានទេកាលណានេះជាស្អីទៅបើស្អីគូស្នេហ៍មែនទេគូណាត់ស្អីទៅអត់ទៅសិនទៅ